ដឹងប្រុសគេបាញ់យកស្អីទេអ្ហាអត់ចេះផឹកស្រាអញសង្ស័យតែចេកទៅដឹងសោភាសោភាមីហងបងអើយប្តីមកដល់ហើយបើកទ្វារឲ្យប្តីរឿងចិត្តល្អក្រមិនយូរភាគទី1ផលគឺជាកំឡោះម្នាក់នៅក្នុងភូមិគេជាកូនកំព្រាដែលឪពុកម្ដាយបានស្លាប់តាំងតែពីគេនៅក្មេងផលហើយថ្ងៃហ្នឹងបានហូបអីដែរមិនទាន់ដឹងទេសុភាអើយខ្លួនតែមួយពងទាតែមួយក្របក៏អាចស៊ីបានដែររួចចុះសុភាឯងតើណាដែរហ្នឹងមានតាណាគឺដាក់ខ្វៀលគោប្តីហ្នឹងណាខ្វៀលប្តីដូចជាខ្វៀលគោទៅហើយសុភាប្តីរបស់ខ្ញុំហ្នឹងណាការងាររកស៊ីមិនសូវចំណាប់ចំនួនទេតែបើរឿងផឹកស៊ីវិញណាគ្មានខ្ជិលសំបីតែមួយថ្ងៃខ្ញុំបានឃើញវានៅផ្ទះអាសាលឯណោះសុភាឯងទៅរកនៅក្នុងទៅចាអើផល្លាចាំខ្ញុំស្លោឆ្អិនចាំខ្ញុំយកមកម្ចានឲ្យបាទអរគុណច្រើនខ្ញុំខានមលេងបងប្អូនយូរដែរហើយកាលមុនមកម្ដងស្រួលចំណាំផ្លូវដល់តែខានមកជាង2ឆ្នាំមិនដឹងជាផ្លូវណាផ្លូវណីទេអូមានគេដើរមកហើយខ្ញុំទៅសួរគេសិនអើក្មួយអាមីងសុំសួរបន្តិចតើផ្ទះលោកបងផល្លានៅណាដែរមកសួរខ្ញុំហ្នឹងខ្ញុំបងប្អូនគាត់មែនមើលណោះអាសំឡាញ់ឯងនិយាយត្រូវអើបើក្មួយមិនមែនជាបងប្អូនគាត់ក៏ហេតុតែចុះតើក្មួយមានដឹងថាផ្ទះគាត់នៅណាដែរទេខ្ញុំមិនដឹងទៅចុះមីងមិនទៅសួរគាត់ខ្លួនឯងទៅមែនទេអាពួកម៉ាក់មីងជាបងប្អូនគាត់មិនទៅសួរគាត់ខ្លួនឯងទៅចាំបាច់អីមកសួរពួកខ្ញុំនោះបងប្អូនគ្នាតែអត់ស្គាល់ផ្ទះពិតជាចម្លែកមែនមិនអីទេអញ្ចឹងកាលមុនមីងធ្លាប់មកលេងផ្ទះគាត់ដែរតែមីងខានមកលេងជាង2ឆ្នាំហើយហើយឥឡូវផ្ទះក៏មានច្រើនជាងមុនធ្វើឲ្យមីងនេះវិញវាន់មិនដឹងជាផ្លូវណាផ្លូវណីទេចុះមីងមិនមិនទៅសួរផ្លូវទៅក្រែងលោវាស្គាល់មែនណាស់អាពួកម៉ាឯងនិយាយត្រូវម៉េចចំងយើងឲ្យបន្ទុក10មីងហ៎បើមីងចង់ដឹងមីងទៅសួរផ្លូវទៅព្រោះមានតែផ្លូវទេទើបដឹងអេតើផ្លូវណាចេះនិយាយនោះអឺមិនអីទេបើអញ្ចឹងតើពួកក្មួយទាំងពីរអ្នកមានដឹងទេថាតើនៅក្នុងភូមិនេះមានអ្នកណាគេឈ្មោះផល្លាដែរទេឈ្មោះផល្លាមានច្រើនណាស់សុំបីតឆ្កែខ្ញុំក៏ឈ្មោះផល្លាដែរអូយយ៉ាប់មែនពួកអាពីរអ្នកនេះមិនប្រាប់ហើយថែមទាំងមកគោឯងទៀតក៏ដល់ទៅ10បេថាឲ្យកូនជួយយកទៅឲ្យគេពេលនេះទៅហើយមិនដឹងជាវាទៅណាទេសង្ស័យទៅដើរផឹកទៀតហើយមើលទៅនោះលពូកំពុងតែល្អរឿងអីហ្នឹងគ្មានរឿងស្អីក្រៅពីអាកូនចោលម៉ាស៊ីនរបស់ពូនឹងណាមួយថ្ងៃមួយថ្ងៃគិតតែពីដើរផឹកការងារមិនព្រមជួយទេហើយចុងកអីក៏ច្រើនម្ល៉េះតើពូយកទៅណាដែរពូថាយកអង្ករ10បេហ្នឹងយកទៅលក់ក្រាន់បានលុយចាយខ្លះពូថាឲ្យកូនពូយកអង្ករទៅឲ្យគេតែវាមិនដឹងជាបាត់ក្បាលទៅណាទេសាលនឹងប្តីសុភាជាពួកម៉ាក់នឹងគ្នាបើហៅជាគេនៅទីនោះហើយចាំខ្ញុំទៅហៅគេឲ្យអើបើអញ្ចឹងក្មួយជួយប្រាប់គេផងណាថាពូឲ្យហៅយកអង្គរទៅឲ្យគេបាទពូហើ
ើយខ្ញុំអើយខ្ញុំមិនដឹងជាចិត្តមុនធ្វើបន់អីទេបានជាមកជួបប្តីយ៉ាប់យ៉ាប់យ៉ាងហ្នឹងប្តីគេនៅក្នុងភូមិគេចាញ់តែធ្វើការរកស៊ីអស់ចំណែកប្តីឯងវិញណារកតែកន្លែងផឹកហើយសៅភីសៅភីមីហងបងអើយប្តីមកដល់ហើយបើធ្វើឲ្យប្តីយីមកហើយអីមួយថ្ងៃមួយថ្ងៃគិតតែពីផឹកណែមានបាក់ភ្នែកមើលប្តីគេអ្នកជិតខាងដែរអត់ណាថាតើគេធ្វើដូចអញដែរទេណូអាពួកម៉ាក់ប្រពន្ធឯងកំពុងតែប្រៀបធៀបឯងនឹងប្តីរបស់គេហើយថាឯងមិនស្មើនឹងប្តីរបស់គេនោះទេអូនឯងចង់ថាបងអន់ជាងគេមែនតើអូនឃើញបងមិនល្អតាណាទៅបានជាអូនថាបងអន់ជាងប្តីរបស់គេនោះមានមើលដែរទេថារាល់ថ្ងៃហ្នឹងប្តីគេព្រឹកឡើងគេចេញទៅធ្វើការបាត់ពីផ្ទះហើយចុះបងអពុកម៉ាក់អញសង្ស័យតែប្រពន្ធឯងលួចពេញចិត្តនឹងនរណាគេហើយអ្ហាដេញឯងឲ្យទៅធ្វើការបាត់ពីផ្ទះនឹងអារោគប្រុសថ្មីហើយប្រុសបើមិនអញ្ចឹងទេប្រពន្ធរបស់ឯងមិនប្រៀបធៀបឯងទៅនឹងគេអ្នកផ្សេងអញ្ចឹងទេអាយ៉ាចង់ចាក់រុកថាខ្ញុំជាស្រីផាត់ប្តីមែនទេណែកំអាងថាជីវិតភក្តីរបស់ខ្ញុំមិនហ៊ានណានិយាយប្រមាថមើលងាយខ្ញុំនេះអង្រែហោះមកលើក្បាលឥឡូវហ្នឹងអឺអាសាលឪរបស់ឯងប្រាប់ថាឲ្យប្រញាប់ទៅផ្ទះយកអង្ករទៅឲ្យគេអូអញដឹងហើយអ្នកពួកម៉ាក់អញទៅហើយណាមើលប្រពន្ធឯងផងប្រយ័ត្នរត់តាមប្រុសថ្មីវើយអាអញដឹងហើយចាំថ្ងៃក្រោយចាំជួបគ្នាទៀតតែលឿនតិចតែថារត់ចេញពីផ្ទះខ្ញុំមិនតាន់ឯងហ្នឹងក៏អញ្ចឹងដែរគេនិយាយមើលងាយប្រពន្ធប៉ុណ្ណឹងហើយនៅធ្វើធម្មតាទៀតរឿងប្តីប្រពន្ធពីរនាក់ឯងដោះស្រាយគ្នាទៅអញទៅផ្ទះសិនហើយអើថ្ងៃក្រោយក៏មកសាមកផ្ទះអញញឹកពេកអើឈួតអញ្ចឹងទៅយូរយូរទៅកាន់តែចាប់ទៅអេក្មួយមីងសំសួនតិចបានទេបាទណាមីងមានការអីមែនសុំណាមីងសួរមកចុះមីងមករកផ្ទះបងប្អូនក្មួយមានស្គាល់ឈ្មោះផល្លាដែរទេបាទណាមីងខ្ញុំស្គាល់គាត់អន្តាផ្ទះគាត់នៅខាងកើតឯណោះអើបាទអញ្ចឹងមីងសុំអរគុណហើយណាក្មួយចាំខ្ញុំជាអ្នកនាំផ្លូវណាមីងទៅព្រោះផ្លូវចូលទៅផ្ទះគាត់រៀងបាត់បែនតាមផ្លូវតូចតូចច្រើនដែរអអញ្ចឹងមីងសុំអរគុណច្រើនហើយណាមីងនេះហើយគឺជាផ្ទះរបស់គាត់តាមពិនផ្ទះគាត់នៅទីនេះសោះមីងសូមអរគុណក្មួយច្រើនហើយណាបានមិនអីទេណាមីងអឺក្មួយពិតជាចិត្តល្អមែនអឺមីងបានសួរនាំគេផ្សេងទៀតដែរអ្នកខ្លះធ្វើជាមិនចង់ប្រាប់ហើយអ្នកខ្លះថាមិនស្គាល់រីឯអ្នកខ្លះទៀតវិញនោះណាអូយចេះតែចង្អុលដៃទៅខាងនេះចង្អុលដៃទៅខាងនោះមីងដើររកឡើងវល់ទៅហើយបានបើអញ្ចឹងខ្ញុំសូមលាណាមីងទៅផ្ទះវិញហើយអើហើយក្មួយឈ្មោះអីដែរបានខ្ញុំឈ្មោះផលមីងឈ្មោះថាហងចាំតំនេះមីងនឹងទៅផ្ទះក្មួយលេងហើយមីងនឹងប្រាប់ឪពុកម្ដាយរបស់ក្មួយថាក្មួយជាមនុស្សដែលមានទឹកចិត្តល្អណាស់បានសូមអរគុណហើយមីងដែលសរសើរតែឪពុកម្ដាយរបស់ខ្ញុំបានចែកឋានអស់ហើយនៅសល់តែខ្ញុំម្នាក់ឯងតែប៉ុណ្ណោះជីវិតរបស់ក្មួយពិតជាអភ័ព្វមែនមីងអាណិតក្មួយណាស់អេមិនក៏មិនឃើញអ្នកណាម្នាក់នៅក្នុងផ្ទះអញ្ចឹងអូ
ពូផល្លានិងគ្រួសាររបស់គាត់ប្រហែលជាទៅចំការអស់ហើយប្រហែលជាថ្ងៃត្រង់ទៅពួកគាត់ត្រឡប់មកវិញបានខ្ញុំទៅសិនហើយបានអូចាក្មួយអើសាលអើយអាសាលទិញកោពីវាពឹងឲ្យជួយលើកដាក់ក្រែនតិចវាមិនជួយស្ដាយណាស់ដែលខ្ញុំឲ្យលុយឪពុកវាមុនកុំអីណាមិនទិញទេហើយឯងនេះជាស្រីវ័យក៏រៀងចាស់ណាស់ទៅហើយតើមានកម្លាំងឯណាទៅលើករួចនោះអ៊ំថ្ងៃហ្នឹងអត់តនាតន័យទេហ៎អ៊ំថាចេញទៅក្រៅឥឡូវហើយអ៊ំទិញកោពីអាសាលឲ្យលុយឪវារួចហើយពឹងឲ្យវាជួយលើកកោបន្តិចហ្នឹងក៏វាមិនជួយវាថាបញ្ញាប់ទៅផឹកមិនអីទេអ៊ំចាំខ្ញុំជួយលើកក្មួយអើយក្មួយអ៊ំមើលទៅក្មួយអភ័ព្វជាងគេម៉ែឪស្លាប់តាំងពីតូចតស៊ូរស់នៅតែម្នាក់ឯងហើយថ្ងៃហ្នឹងតើក្មួយបានហូបអីដែរក្មួយបានអ៊ំព្រឹកមិញខ្ញុំស្ទូចត្រីបានពីរបីដែរចាំទៅផ្ទះវិញចាំដាក់អាំងស៊ីបើមានប្រពន្ធគ្រាន់បានដាំស្លឲ្យស៊ីដល់តែខ្លួនមួយអញ្ចឹងណាស៊ីក្រៀមក្រោះអ៊ំម៉ៃអ៊ំទៅរកប្រពន្ធអីខ្ញុំរាល់ថ្ងៃខ្ញុំមានតបាយស៊ី3ពេលគ្រប់គ្រាន់នឹងទុកថាសំណាងរបស់ខ្ញុំទៅហើយអើអញ្ចឹងក៏អញ្ចឹងទៅអ៊ំអរគុណហើយណាដែលបានជួយលើកអង្កឲ្យអ៊ំបាទអ៊ំមិនអីទេខ្ញុំទៅផ្ទះសិនហើយអើក្នុងភូមិនេះមានតែគេទេដែលចិត្តល្អចេះជួយទុក្ខធរៈអ្នកដទៃថ្មីត្បិតតែគ្នានឹងគ្មានឪពុកម្ដាយក៏ពិតមែនតែគ្នាក៏មិនខូចខិលខូចដើរពាលីអាវ៉ាសែនោះឡើយអេអាយោមុខយោមាត់អញមកពីណាអញទៅមកពីផ្ទះអ៊ំនួនថាម៉េចបានជាហៅអញថាយោមុខយោមាត់អញ្ចឹងទៅវិញអញឃើញហើយមួយថ្ងៃទៅជួយខាងនេះមួយថ្ងៃទៅជួយខាងនោះអញមិនដឹងថាខ្លួនអញយកមុខមាត់ឬក៏អត់នោះទេតែអញគ្រាន់តែដឹងថាគេលំបាកគេត្រូវការជួយគឺអញជួយមិនមែនដើរបិទភ្នែកដូចជាអ្នកខ្លះនោះទេអាយ៉ាអានេះវាហ៊ានផ្កើនផងម៉េចអាកូនអត់ម៉ែឪហើយនឹងអស់ចាអីបានជាហ៊ានមកថែអញនោះអមើវាចង់ថយពួកយើងជាមនុស្សអត់ចិត្តអត់ចេះជួយគេអូចេះដឹងខ្លួនដែរតាអញសួរឯងជួយគេបានអីមកវិញបើតំណេរកសេចក្តីសុខឲ្យខ្លួនឯងវិញល្អជាងមិនមែនភ្លើដូចឯងនោះទេមែនអាម៉ាវាមិនមែនជួយគេឯងនោះទេតាមពិតវាចង់ឲ្យគេទៅសើថាវាជាមនុស្សល្អអន្តើចង់ពួកឯងទាំងពីរថាយ៉ាងម៉េចក៏អញ្ចឹងទៅតែអ្វីដែលអញធ្វើរាល់ថ្ងៃនេះអញដឹងខ្លួនឯងច្បាស់អញឃើញឯងអាសាចូលទៅផ្ទះអញខ្លាំងណាស់ឯងលួចគិតអីផ្ដេសផ្ដាស់លើប្រពន្ធអញទៅដឹងនៅអាម៉ៅកាលដែលប្រពន្ធរបស់ឯងថាមានគេនៅក្នុងភូមិល្អជាងឯងអញសង្ស័យថាអ្នកដែលប្រពន្ធឯងចង់ថានោះគឺជាវានឹងទៅដឹងហ៎អញឆ្ងល់ឯងដល់ហើយនេះហ៎អាម៉ៅប្រពន្ធរបស់ឯងធ្វើការងារលំបាកខ្លាំងណាស់តើឯងគិតទៅពីដើរផឹកអត់ជួយការងារប្រពន្ធតាល់តែសោះណែអាផលឯងថាអាម៉ៅដើរតែផឹកអញ្ចឹងតើឯងមិនផឹកដែរទេអីបានជាមកថយគេនឹងនោះសុំទោសអានាងអញអត់ផឹកស្រាទេហើយក៏អត់ចង់ចេះដែរដឹងប្រុសគេបាញ់យកស្អីទេអ្ហាអត់ចេះផឹកស្រាអញសង្ស័យទៅជែកទៅដឹងអឺមែនតើអញសង្ស័យទៅវាជែកជែកហើយអើជែកក៏ជែកទៅនិយាយជាមួយពួកឯងគ្មានបានការអីទេអេអាជែកប្រញាប់ទៅណា
ណែកូនស្រីម៉ែបានជួបកំឡោះម្នាក់នៅភូមិជាមួយនឹងពូរបស់កូនគេម្នាក់នោះចិត្តល្អខ្លាំងណាស់អត្តចរិតស្លូតបូតសភាពរៀបសារពាក្យសម្ដីទន់ភ្លន់ហើយថែមទាំងមានរូបរាងសង្ហាទៀតផងកូនដឹងស្អីទេម៉ែថាគេសភាពរៀបសារប៉ុណ្ណឹងក៏បានដែរចាំបាច់ថាគេសង្ហាទៀតអីម៉ែអើចុះបើគេសង្ហាមែនមិនអោយម៉ែនិយាយយ៉ាងម៉េចតើថ្ងៃណាម៉ែទៅលេងផ្ទះពូទៀតម៉ែចិត្តទៅលេងទៀតហើយណាមួយម៉ែក៏ចង់ទៅលេងនឹងគេម្នាក់នោះដែរតែក៏ត្រូវតែមានរបស់ផ្ញើគេដែរចាំកូនជាអ្នករៀបចំទៅណាកូនអើម៉ៅអើម៉ៅមិញនឹងអញដើរឆ្លងកាត់ផ្ទះឯងអញឃើញអផលនៅក្នុងផ្ទះឯងតិចលោមានអីអីជាមួយប្រពន្ធឯងទៅហ៎ថាម៉េចអញចង់និយាយថាអាចេកនោះវាចូលទៅក្នុងផ្ទះអញមែនមកឆាប់ទៅវិញអញថាមែនមែនអញថាហើយប្រពន្ធរបស់ឯងអសារទៅសើវាថាល្អអញ្ចេះល្អអញ្ចោះតាមពិតលួចស្រឡាញ់វាអន្តើចាំមើលដល់ផ្ទះដឹងតែមានរឿងហើយក្តៅណាស់អញអញទ្រាំអត់បានទេអើអាកូនជើងល្អទៅមកពីណាហ្នឹងហ៎មកពីផឹកហ្នឹងណាពុកពុកសួរធ្វើដូចអត់ដឹងអញ្ចឹងចុះកូនអត់មានធ្វើការងារអីទេអីការងារក្នុងផ្ទះម៉ាកាណូអត់ធ្វើដើរតែផឹកកូនឯងគិតតែខ្លួនឯងលយមែនរាល់ថ្ងៃហ្នឹងពុកចង់ថាខ្ញុំអត់កំណើតនៅផ្ទះអត់បានការអីមែនខ្ញុំអត់សុខចេះតែដើរផឹកទៅដើម្បីកាត់ stress អូរាល់ថ្ងៃទៅផឹកនឹងប្រុសអប់សុកមែនកូនប្រុសដ៏សែនល្អរបស់ពុកបើពុកចង់ខ្ញុំឈប់ផឹកពុករកប្រពន្ធឲ្យខ្ញុំមួយមកខ្ញុំនឹងខំប្រឹងធ្វើការរកស៊ីដូចគេឲ្យកូនឯងនឹងអាណាគេយោហាអាណាគេចង់បានប្តីប្រមឹកដូចជាកូនឯងនោះចុះបើខ្ញុំរកបានពុកធ្វើយ៉ាងម៉េចវិញពុកសង្ស័យថាប្រពន្ធដែលឯងរកបាននោះប្រហែលជាសេរីធន់ដូចជាកូនឯងចឹងដែរហើយមើលទៅងាប់អើយស្រីណាដែលបានខ្ញុំនោះដូចធ្វើបន់ពេលវត្តចឹងសង្ហាប៉ុនខ្ញុំដែររឿងអីដែលរកប្រពន្ធបាននោះអាសាលវិថាប្រពន្ធអញនៅជាមួយអាចេកចុះម៉េចក៏អញមកដល់ផ្ទះហើយមិនឃើញចឹងអាចេកក៏មិនឃើញចំណែកប្រពន្ធអញក៏មិនឃើញអញសង្ស័យតែពីអ្នកហ្នឹងតើមានសហាយនឹងគ្នានៅកន្លែងណាហើយចាំមើលតើមកវិញដឹងតើត្រូវរបស់អញហើយម៉ៅកំពុងតែក្តៅក្រហាយនៅក្នុងចិត្តដែលមានគេប្រាប់ថាប្រពន្ធរបស់ខ្លួនលួចផិតក្បត់ជាមួយប្រុសផ្សេងតើរឿងនេះពិតឬមិនពិតសូមរង់ចាំទស្សនានៅភាគបន្តទាំងអស់គ្នាអូស្ដាប់តាមសម្ដីអ្នកក្រៅជាងប្រពន្ធខ្លួនឯងមែនទេអឺអញ្ចឹងបានជាគេថាមនុស្សមិនត្រូវមើលតែសម្បកក្រៅនោះទេរឿងចិត្តល្អក្រមិនយូភាកបញ្ចំយ៉ាតើមកពីណាសង្ស័យតែមកពីសហាយស្មន់ជាមួយអផលហើយមើលទៅដូចឈួតលប់មិនមិនដឹងដើរផឹកស៊ីយូយូចង់មកចោទថាឯងនេះមានអីអីជាមួយនឹងផលថ្ងៃក្រោយបើខ្ញុំលឺពាក្យនឹងនិយាយចេញពីមាត់ឯងទៀតណាខ្ញុំលែងក្បាលឯងចោលហើយឃើញទេឃើញទេហ៊ានហៅប្រុសឲ្យចូលដល់ក្នុងផ្ទះទៀតមិនដឹងតែខ្លួនឯងជាស្រីតល់តែសោះយីហើយឯងដឹងមកពីណាថាខ្ញុំនេះនៅតែពីអ្នកផលថ្ងៃ
្ងៃនោះណាអំនួនក៏គាត់នៅដែរគាត់មិនសូវស្រួលខ្លួនខ្ញុំមកឲ្យគាត់សម្រាប់នៅក្នុងផ្ទះសិនពេលដែលគាត់រៀងធូរស្រួលខ្លួនហើយខ្ញុំក៏ហៅឲ្យផលនេះជួយគ្រាគាត់ទៅផ្ទះបើឲ្យគាត់ដើរតែម្នាក់ឯងណាខ្លាចមានបញ្ហាតាមផ្លូវបងមិនជឿកុំចង់មកយល់លេះកុហកបងនោះចាំមើលណាអាផលឲ្យតែបានជួបដឹងតែមានរឿងហើយឯងតែហ៊ានធ្វើអីដាក់ផលណាដឹងតែមានរឿងជាមួយខ្ញុំហើយម៉េចកាន់ជើងអាផលមែនចាំតែមើលទៅថាការពិតនោះវាយ៉ាងណាជិតដល់ផ្ទះពូរបស់ឯងហើយកូនអូនៅក្នុងភូមិនេះការរស់នៅមានភាពខុសប្លែកពីភូមិរបស់យើងត្រូវហើយកូនណែយើងមកលេងមួយអាទិត្យបានត្រឡប់ទៅផ្ទះវិញមួយអាទិត្យតើយើងមានខោអាវណាស្លៀកពាក់ទៅអើយប្រហែលជាពេលល្ងាចអីអាពៅវានឹងយកខោអាវមកឲ្យយើងហើយព្រោះម៉ែបានផ្ញើតាមគេបងពៅគាត់មកភូមិនឹងដែរមែនអើផ្ទះម្ដាយក្មេករបស់គេក៏នៅក្នុងភូមិនេះដែរអូខ្ញុំតើបតែដឹងអំនេះអើអំនេះខ្ញុំមានការចង់សួរបន្តិចអើហើយឯងមានការអីមែនបានជាហៅអញមើលទៅដូចជាមានរឿងអីធំកើតឡើងអញ្ចឹងណាអំមានឃើញអផលដែរទេអូយអំមិនបានឃើញគេនោះទេចុះមិនក៏មិនទៅរកគេនៅផ្ទះតែម្ដងទៅខ្ញុំបានទៅរកហើយតែរកមិនឃើញទេអាតើឯងរកគេមានការអីមែនណាអផលវាថ្លើមធំណាស់វាហ៊ានមានអីអីជាមួយប្រពន្ធរបស់ខ្ញុំនៅពេលដែលខ្ញុំមិននៅផ្ទះអូអាក្មួយផលគេជាមនុស្សល្អណាស់អេគេមិននឹងអាចទៅធ្វើរឿងបែបនឹងកើតទៅអេឯងយល់ច្រឡំទេដឹងអីខ្ញុំមិនបានច្រឡំទេអ៊ំអាសាលគេជាពួកម៉ាក់របស់ខ្ញុំវាបានឃើញផ្ទាល់ភ្នែកថាអផលនឹងប្រពន្ធរបស់ខ្ញុំនៅក្នុងផ្ទះតែពីរនាក់អាហើយចោះរឿងនឹងមិនក៏ឯងមិនស៊ើបឲ្យច្បាស់លាស់សិនគ្រាន់តែឮគេនិយាយសោះមិនក៏ឯងឆាប់ជឿគេម្លេះបើអ្នកផ្សេងនិយាយខ្ញុំមិនជឿទេតែនេះពួកម៉ាក់របស់ខ្ញុំវាមិនកុហកខ្ញុំទេខ្ញុំប្រកាសជាជឿអើយណែអ៊ំនិយាយប្រាប់ឯងទៅចោះណាអ៊ំមកដល់វ័យចំណាស់នេះទៅហើយណែអ៊ំបានឆ្លងកាត់និងបានជួបរឿងរ៉ាវជីវិតបែបនឹងមិនតិចទេហើយដោយសារតែអាចជឿសម្ដីគេនឹងហើយមានប្តីប្រពន្ធជាច្រើនត្រូវបានលែងលះគ្នាខ្ញុំមិនដឹងទេខ្ញុំត្រូវទៅរកអផលសិនឲ្យតែបានជួបបើមិនស្លាប់ក៏ពិការដែរយីអាកបិញនេះពិតជាពិបាកបដៅពិតមែនអោះខ្ញុំមកលេងផ្ទះពូផល្លាជាង2ថ្ងៃហើយមានអីនៅក្នុងភូមិនេះទេសភាពស្អាតស្អាតណាស់តាជុំយកស្រីស្អាតមកពីណាអញ្ចេះមិនបានជាខ្ញុំមិនធ្លាប់បានឃើញពីមុនមកអញ្ចឹងអឺនាងហើយនាងទៅណាមកណាដែរបើមានអីខ្ញុំជួយបានខ្ញុំរីករាយនឹងជួយចាអរគុណលោកច្រើនហើយនាងចង់ទៅណាដែរចាំខ្ញុំជូនអត់អីទេខ្ញុំអត់ទៅណាផងគ្រាន់តែចេញមកដើរលេងតែបន្តិចទេបន្តិចទៀតខ្ញុំត្រឡប់ទៅផ្ទះវិញហើយតើនាងជាកូនចៅអ្នកណាគេដែរមិនក៏ខ្ញុំមិនដែរបានឃើញពីមុនមកអញ្ចឹងចាខ្ញុំត្រូវជាក្មួយរបស់ពូផល្លាខ្ញុំនឹងមកដើរលេងផ្ទះគាត់ចុះនាងឈ្មោះអីដែរចាខ្ញុំឈ្មោះនារីចុះលោកមានស្គាល់ម្នាក់ឈ្មោះផលដែរទេអូខ្ញុំស្គាល់វាតើហើយចុះនាងសួររកគេធ្វើអីខ្ញុំលឺម្ដាយខ្ញុំបានប្រាប់ថាគេជាមនុស្សចិត្តល្អសុភាពរាបសារអត្តចរិតថ្លៃថ្នូរខ្ញុំថាមកមើល
តើគេពិតជាអញ្ចឹងមែនឬអត់នាងខ្ញុំសូមប្រាប់នាងទៅចុះអានឹងវាល្អទៅពីសបកក្រៅទេធាតពិតរបស់វាជាមនុស្សអាក្រក់ណាស់ប្រពន្ធគេនៅផ្ទះម្នាក់ឯងក៏វាហ៊ានចូលទៅដែរអេមិនក៏លោកដឹងខ្ញុំបានឃើញផ្ទាល់ភ្នែកឥឡូវនៅក្នុងភូមិដណានៗក៏គេដឹងដែរថាវាលួចសហាយជាមួយប្រពន្ធគេអូតាមពិតគេជាមនុស្សបែបហ្នឹងសោះខ្ញុំលាទៅសិនហើយខ្លាចម៉ែខ្ញុំរកមនុស្សយើងបើមាននិស័យគង់ទៅបានជួបគ្នាទៀតមិនខានអើទៅណាក់ជាមួយផលបាទអ៊ំខ្ញុំទៅរកដើរលេងបន្តិចអូក្មួយផលាអ៊ំទើបតែបានដឹងពីគេមិញនឹងដែរហើយមុននឹងអ៊ំនីដែលនៅក្បែរផ្ទះរបស់ឯងក៏បានប្រាប់អ៊ំដែរអូតើមានរឿងអីទៅអ៊ំខ្ញុំមួយរយៈនេះមិនដែលបានជួបអ៊ំនីតលតែសោះអើអ្នកនៅក្នុងភូមិគេថាក្មួយឯងនឹងមានអីអីជាមួយនឹងប្រពន្ធរបស់អាម៉ៅអ៊ំឮទៀតថាអាម៉ៅណាវាខឹងឯងសម្បើមណាស់វាបានដើររកក្មួយដើម្បីសួរនាំពីរឿងនឹងខ្ញុំអត់ដឹងតតែសោះណាមួយខ្ញុំទៅមកពីលេងផ្ទះពូរបស់ខ្ញុំខ្ញុំទៅមកវិញថ្ងៃនេះឯងអើយអ៊ំណាក៏មិនចង់ជឿរឿងនឹងដែរព្រោះអ៊ំស្គាល់ខ្មោចច្បាស់តែអាម៉ៅវាមិនសុខចិត្តទេមិនដឹងថាសោភាយ៉ាងម៉េចទៅហើយទេមានតែខ្មោចឯងនឹងណាទៅជួបអាម៉ៅហើយបញ្ជាក់រឿងនឹងឲ្យបានច្បាស់លាស់កុំឲ្យគេយល់ច្រឡំប្រហែលជាអញ្ចឹងហើយមើលទៅមិនដឹងជាប្តីរបស់ខ្ញុំទៅដល់ណាទេពេលនេះដឹងមកពីណាថាខ្ញុំលួចមានសហាយស្មន់ជាមួយផលអឺក្មួយភីនៅក្នុងភូមិគេល្បីរឿងរបស់ក្មួយណាស់ខ្ញុំបានដឹងរួចហើយអ៊ំឥឡូវនេះអ្នកក្នុងភូមិណាគេចោទថាខ្ញុំជាស្រីផិតប្តីអឺអ៊ំក៏មិនដឹងថាតើរឿងនឹងវាអ្នកណាគេជាអ្នកនិយាយដែរពិតមែនហើយអ៊ំខ្ញុំក៏មិនទាន់បានសួរនាំប្តីរបស់ខ្ញុំដែរថាតើគាត់ដឹងមកពីណាហើយឥឡូវប្តីរបស់ក្មួយគេទៅណាហើយគេដើរផឹកបាត់ហើយអ៊ំរឿងនឹងមានតែចាំសួរនាំប្តីរបស់ក្មួយសិនថាតើអ្នកណាជាអ្នកនិយាយរឿងនេះប្រាប់ថ្ងៃនេះមកផ្ទះឲ្យលឿនបន្តិចចាំមើលថាតើវាហ៊ានចូលមកផ្ទះអញដែរឬក៏អត់ឲ្យទៅចូលមកដឹងតែអញវាយហើយបងម៉ៅមកណាអូនចង់សួរនាំបងពីរឿងហ្នឹងអឺអាម៉ៅអាហើយអ្នកណាគេនិយាយប្រាប់ឯងថាសុភានិងក្មួយផលមានទំនាក់ទំនងស្នេហាជាមួយគ្នានោះម៉ែណៃបងម៉ៅបងអាននិយាយប្រាប់ព្រាមមកណាបាទអ៊ំរឿងហ្នឹងខ្ញុំបានដឹងមកពីអាសាលពួកម៉ាក់របស់ខ្ញុំថាមែនមែនប្រកាសជាគេម្នាក់ហ្នឹងហើយអើចុះឯងគ្រាន់តែឮគេនិយាយប៉ុណ្ណឹងឯងក៏ជឿជាក់គេមែនណាអូស្ដាប់តាមសម្ដីអ្នកក្រៅជាងប្រពន្ធខ្លួនឯងមែនទេអឺណែឥឡូវកុំអាលឆ្លោះគ្នារឿងនឹងមានតែហៅអាសាលមកសួរនាំទេទើបវាដឹងការពិតមកកូនចាំម៉ែនាំកូនទៅឲ្យស្គាល់ក្មួយផលណាមីងអញ្ជើញតាណាដែរមីងថាមកលេងក្មួយនឹងណាហើយនេះជាកូនស្រីរបស់មីងបានសួស្ដីចាសួស្ដីណាមីងអញ្ជើញមកលេងមិនបានប្រាប់ជាមុនខ្ញុំពុំមានអ្វីសម្រាប់ទទួលនោះទេអើមិនអីនោះទេតែមីងមានយករបស់មកផ្ញើក្មួយដែរអាផលម៉េចក៏ឯងហ៊ានលួចស្រឡាញ់ប្រពន្ធរបស់យើងហ៎ស្អីគេហ៎ម៉េចក៏ឯងមកចោតយើងបែបនេះក៏មកចង់ចោតប្រកាន់យើងវើយឯងថាអញចោតប្រកាន់ឯងមែនមានគេឃើញឯងចូលទៅក្នុងផ្ទះប្រពន្ធរបស់យើងតែពីរនាក់ស្ងាត់ស្ងាត់ហ៎ក្មួយផលតើរឿងហ្នឹងវាពិតជាអញ្ចឹងមែនទេក្មួយម៉ែក
ាលពីម្សិលមិញខ្ញុំបានដើរកាត់ភូមិលើគេនិយាយថាគេម្នាក់នេះលួចស្រឡាញ់ប្រពន្ធរបស់គេមិនពិតទេណាមិញរឿងហ្នឹងមិនពិតនោះទេខ្ញុំហ៊ានស្បាត់បើណាមិញមិនជឿទោះឯងស្បាត់មុខព្រះទៀតក៏យើងមិនជឿដែរហើយមីងស្ដាយណាស់ដែលគិតថាក្មួយជាមនុស្សល្អតែតាមពិនល្អតែសម្បកខាងក្រៅតែប៉ុណ្ណោះតោះម៉ែយើងទៅវិញអឺតោះកូនណាមីងស្ដាប់ខ្ញុំបកស្រាយសិនខ្ញុំមិនបានធ្វើរឿងបែបហ្នឹងទេអញឆ្ងល់ឯងដល់ហើយខ្វះអីកុំកុំនៅក្នុងភូមិមិនស្រឡាញ់បែរជាមកស្រឡាញ់ប្រពន្ធរបស់អញទៅវិញតើអ្នកណាប្រាប់ឯងថាយើងលួចស្រឡាញ់ប្រពន្ធរបស់ឯងនោះគឺអាសាលពួកម៉ាក់របស់អញគេបានឃើញអញចូលទៅរកប្រពន្ធរបស់អញដល់ក្នុងផ្ទះបញ្ចឹងអញនឹងអញនាំគ្នាទៅសួរអាសាលឲ្យច្បាស់លាស់អើបញ្ចឹងស្អែកអញនឹងនាំប្រពន្ធរបស់អញទៅដែរហើយម៉ែគិតថាគេជាមនុស្សល្អម៉ែចង់លើកកូនឲ្យទៅគេតែមិននឹកស្មានថាម៉ែខ្លួនឯងឃើញគេពីសំបកក្រៅក៏គិតថាគេល្អបើតាមកូនមើលទៅគេម្នាក់នោះដូចមិនសមណាជាមនុស្សបែបហ្នឹងទាល់តែសោះអឺអញ្ចឹងបានជាគេថាមនុស្សមិនត្រូវមើលតែសំបកក្រៅនោះទេតាម៉ែគិតថានឹងត្រឡប់ទៅផ្ទះវិញនៅថ្ងៃណាដែរអឺចាំខាន់ស្អែកចាំយើងត្រឡប់ទៅវិញចាបងបងខ្ញុំបានរកឃើញស្រីម្នាក់និយាយថាពីស្អាតនោះស្អាតខ្ញុំស្រឡាញ់គេហើយប្រាប់ពុកធ្វើអីបើស្រឡាញ់ទៅតាកតងគេទៅលុះថាជាក្មួយស្រីពូផលាស្អាតណាស់ពុកអើយក្មួយស្រីផលាអីមិនក៏ពុកមិនដាល់ដឹងសោះអញ្ចឹងលុះថាគេមកលេងពូរបស់គេជាមួយម្ដាយតែខ្ញុំមិនទាន់បានជួបម្ដាយគេទាល់តែសោះតាកតងកូនស្រីរបស់គេឲ្យបានសិនទៅចាំទៅជួបម្ដាយរបស់គេឥឡូវនេះអូនឯងត្រូវទៅផ្ទះអាសាលជាមួយបងទៅសួរគេឲ្យបានដឹងច្បាស់ខ្ញុំក៏កំពុងតែអន្តរសាចង់ទៅសួរពួកម៉ាក់របស់បងឲ្យដឹងរឿងដែរហ្នឹងណាមកអាម៉ៅទៅផ្ទះអាសាលតផលយើងប្រញាប់ទៅអឺនារីទៅណាហ្នឹងចាខ្ញុំថាមកដើរលេងក្នុងភូមិនេះជាលើកចុងក្រោយព្រោះថ្ងៃស្អែកខ្ញុំនឹងម៉ែត្រឡប់ទៅវិញហើយហើយចុយណាម្ដាយរបស់នារីនោះតាំងពីនារីមកលេងនៅភូមិនេះខ្ញុំមិនដែលបានឃើញម្ដាយរបស់នារីតទៅសោះអោះនោះគាត់មកហើយអះនារីកូនកូនកំពុងនិយាយជាមួយអ្នកណាគេហ្នឹងចាម៉ែខ្ញុំកំពុងនិយាយជាមួយនឹងពីសាលអ្នកមីងជំរាបសួរអូស្មានថាអ្នកណាតាមពិនគឺពួកអបមឹកសោះមកកូនកុំទៅនិយាយជាមួយគេហាត់អីទៅម៉ែកាលពីម៉ែមកលេងផ្ទះពូរបស់ឯងលើកមុនណាម៉ែបានសួរផ្ទះពូផលារបស់ឯងណីណាហើយគេមិនព្រមប្រាប់ម៉ែទេថែមទាំងនិយាយឆ្លើយដាក់ម៉ែទៀតផងអ្នកមីងច្រឡំមនុស្សទេដឹងខ្ញុំមិនណាជាមនុស្សបែបនឹងនោះអម៉ែគឺគេម្នាក់នេះហើយដែលប្រាប់កូនថាផលណាទៅលួចតាកតងប្រពន្ធរបស់គេនោះអូបើគេជាអ្នកនិយាយគេប្រកាសជាមូលបង្កាច់ផលហើយមកកូនឆាប់ទៅរកផលវិញយើងកំពុងតែយល់ច្រឡំលើក្មួយផលហើយចាម៉ែអ្នកមីងអផលពិតជាលួចតាកតងប្រពន្ធរបស់គេមែនណាខ្ញុំឃើញផ្ទាល់នឹងភ្នែកចប់បាត់ហើយតាមពិតនារីជាកូនស្រីរបស់គាត់សោះអញើយអញតែប៉ុណ្ណេះលែងបានតាកតងកូនស្រីគាត់ទៀតហើយអូមានរឿងអញ្ចឹងផងមិនអីទេពួកក្មួយចាំកូនរបស់ពូមកដល់ចាំសួរនាំគេច្បាស់ទៅ
អើហើយឯណាអាសាលមិនក៏មិនឃើញវានៅផ្ទះអញ្ចឹងបាទអ៊ំបន្តិចទៀតគេមកដល់ហើយជុំហើយថ្ងៃនេះនាំគ្នាទៅហើយកឋិនវត្តណាដែរបានជាមកជួបជុំគ្នាច្រើនម្ល៉េះអាសាលឯងថាយើងលួចតាកតងប្រពន្ធរបស់អាម៉ៅតើឯងមានភ័ស្តុតាងដែរទេអាពួកម៉ាក់ឯងនិយាយប្រាប់គេទៅថាឯងបានឃើញអីខ្លះអើអាសាលឯងនិយាយទៅថ្ងៃមុននោះខ្ញុំបានដើរឆ្លងកាត់ផ្ទះអាម៉ៅស្រាប់តែពេលនោះខ្ញុំឃើញសោភាបានបក់ដៃហាអផលចំណែកអផលក៏បានដើរចូលទៅក្នុងផ្ទះខ្ញុំឃើញមានតែអផលនិងសោភាតែពីរនាក់តែប៉ុណ្ណោះអូតាមពិនគឺរឿងបែបហ្នឹងទេខ្ញុំប្រាប់តែចុះថ្ងៃនោះអំនួនគាត់មកពីផ្សារហើយដើរមកដល់មុខផ្ទះរបស់ខ្ញុំណាគាត់ក៏វិលមុខខ្ញុំក៏ឲ្យគាត់សម្រាកនៅក្នុងផ្ទះរបស់ខ្ញុំសិនទៅបើអំនួនគាត់វិលមុខចុះបក់ដៃអផលចូលទៅធ្វើអីបែរតែខ្ញុំបក់ដៃហៅបំផលមកនោះណាគឺដោយសារតែអំនួននេះគាត់រៀងស្រួលខ្លួនឡើងវិញហើយគាត់ក៏ចង់ទៅផ្ទះវិញតែខ្ញុំខ្លាចគាត់មានបញ្ហាតាមផ្លូវក៏បានហៅបំផលឲ្យចូលមកជួយយួរបន្លែនិងត្រីសាច់របស់គាត់ណាមួយបានផលជួយមើលគាត់តាមផ្លូវផងអឺសុភានិយាយមិនខុសនោះទេថ្ងៃនោះអ៊ំបានវិលមុខកុំតែបានសុភានឹងផលទេហើយកុំអីអ៊ំមិនដឹងជាយ៉ាងណាយ៉ាងណីនោះទេអសាលអញយល់ច្រឡំហើយអញនេះមិនទាន់ដឹងការពិតផងហ៊ានថាគេមានអីអីនឹងគ្នាធ្វើឲ្យគេនៅក្នុងភូមិយល់ថាសោភានឹងផលជាមនុស្សមិនល្អជោគបើខ្ញុំឃើញបែបនឹងមែនឲ្យខ្ញុំថាម៉េចចុះយ៉ាងម៉េចអាម៉ៅតើអញបានលឺហើយនៅថាអញនឹងប្រពន្ធរបស់អញមិនបានធ្វើអ្វីដូចដែលអញចោទប្រកាន់យើងនោះទេអាអាឲ្យអញសុំទោសដែលអញយល់ច្រឡំមកលឺឯងសោភាឲ្យបងសុំទោសផងណាដែលយល់ច្រឡំចំពោះអូនប្តីតាជាសោដូចជាបងឯងនេះសុំតាដាក់ម្ដាយតាដើរផឹកស៊ីអត់ចូលផ្ទះហើយមកចោទថាប្រពន្ធផិតក្បត់ទៀតអាអាអាបើអញ្ចឹងចាប់ពីពេលនេះទៅពួកយើងទាំងអស់គ្នាលែងយល់ច្រឡំនឹងក្មួយផលទៀតហើយហើយក្មួយម៉ៅក៏អញ្ចឹងដែរកែខ្លួនឈប់ផឹកទៅព្រោះធ្វើការរកប្រាក់ដើម្បីចិញ្ចឹមគ្រួសារវិញវាល្អជាងបានអ៊ំសោភាបងសន្យាជាមួយអូនថាចាប់ពីថ្ងៃនេះតទៅបងឈប់ផឹកហើយអឺបើអញ្ចឹងល្អហើយអើឲ្យមីងសុំទោសផងណាក្មួយដែលយកច្រឡំលើក្មួយបាទណាមីងមិនអីទេតោះម៉ែយើងត្រឡប់ទៅផ្ទះវិញព្រោះម្លេងផ្ទះលោកពូក៏រៀងយូរថ្ងៃដែរហើយអើហើយចុះមកនាំអនាគតប្តីរបស់កូនទៅទេអីអូយដឹងស្អីទេម៉ែអូណាមីងបានន័យថាម៉េចវិញមីងចង់លើកកូនស្រីរបស់មីងឲ្យក្មួយណាមីងខ្ញុំជាមនុស្សអនាថាក្រលំបាកលំបិនមិននឹងអាចសាកសមនឹងកូនស្រីរបស់ណាមីងទេអើយកំប្រួយអីជីវភាពរបស់មីងក៏វិធូរធារដែរមីងមានកូនស្រីតែម្នាក់គត់មីងរកអ្នកណាដែលមានភាពស្មោះត្រង់ឥឡូវបានជួបក្មួយមីងសប្បាយចិត្តខ្លាំងណាស់ចុះនារីវិញមិនប្រកាន់នឹងខ្ញុំទេហ៎ចាខ្ញុំមិនប្រកាន់ទេចាប់តាំងពីថ្ងៃនោះមកផលក៏បានคล้ายជាកូនប្រសារបស់មីងហងហើយគេក៏មានជីវភាពធូរធារលែងលំបាកដូចមុនទៀតឡើយ